ចែកគេបានចាប់សំប៊ីមកគឺដើម្បីប្រើវាឲ្យបើកដំណើរការអាវុធសម្ងាត់ដែលនៅមុខទូសេមសំប៊ីមួយនោះបានដើរទៅពីចង្ហៀនហើយក៏បានឈមហើយអ្វីបានជាអញត្រូវដើរទៅមុខហើយវាក៏បានងាកមកក្រោយវិញពួកឯងគិតថាអញល្ងងមែនទេវាបានសម្លឹងទៅសម្លឹងមកហើយក៏បានរត់ទៅម៉េចដែលជាមនុស្សខ្លាចបំផុតម៉ែតពិតជាភ័យខ្លាំងណាស់គេក៏បានស្រែកយ៉ាងខ្លាំងនៅទីបំផុតសំប៊ីក៏ត្រូវបានបរោះសក់សបាញ់ឲ្យដាច់ក្បាលអញ្ចឹងហើយចែកក៏បានទៅចាប់សំប៊ីមួយទៀតមកម៉ែតបានយកមុខរបស់គេចូលមកជិតវិនាទីបន្ទាប់មកប៊ីសនឹងធ្វើឲ្យគេលួសព្រលឹងលើកនេះចែកពិតជាឆ្លាតខ្លាំងណាស់គេបានយកម៉ៃក្រូវេវមកដុតដៃគឺដើម្បីទាក់ទាញចំណាប់អារម្មណ៍របស់សំប៊ីហើយមើលនេះទៅពិតជាឈ្ងុយគួរឲ្យឆ្ងាញ់ខ្លាំងណាស់យកច្រឡំហើយយើងមិនឲ្យវាទៅអញនោះទេបើចង់ស៊ីក៏ទៅស៊ីខ្លួនឯងទៅចែកអាមនុស្សចង្រៃបើសិនជាអញជាសំប៊ីនោះនឹងខំពងរបស់ឯងជាមិនខាននៅខណៈនោះដែលសំប៊ីក៏ត្រូវបានតាក់ទាញដែលជាដៃដែលត្រូវបានដុតដោយឈ្ងុយហើយនៅទីបំផុតវាក៏បានចន់អាវុធសម្ងាត់មួយនោះវាត្រូវបានក្របព្រួញបាញ់ចំមុខរបស់វាមើលទៅអ្នកដាក់អាវុធសម្ងាត់មួយនេះប្រហែលជាសង្សាររបស់ចែកហើយមើលទៅមិនយូរប៉ុន្មានអាវុធសម្ងាត់ទី2ក៏បានបើកដំណើរការដៃរបស់សំប៊ីត្រូវបានដាច់ជាពីរកំណាត់ពួកគេគិតថាផែនការមួយនេះប្រកាសជាសម្រេចជាមិនខានតែភ្លាមៗនោះសំប៊ីមួយនោះក៏បានឈប់ហើយក៏បានបែរមកក្រោយក្រោយពីអាវុធសម្ងាត់ទាំងអស់ត្រូវបើកដំណើរការហើយនោះពួកគេបានចូលទៅជិតមាត់ទ្វារដោយការប្រុងប្រយ័ត្នទោះបីជាសមមួយនេះពិបាកនឹងបើកតែម៉ែតបានប្រាប់ថាគេអាចបើកវាបាននៅពេលវេលានោះស្កតក៏បាននាំធីមរបស់គេចូលមកគេបានប្រាប់ឲ្យម៉ែតប្រញាប់បើកទ្វារព្រោះផែនការរបស់រដ្ឋាភិបាលថានឹងប្រើនុយក្លូអ៊ែរគឺដើម្បីកំទេចសំប៊ីនោះត្រូវកាត់បន្ថយពេលវេលានៅពេលនេះពួកគេមានពេលវេលាត្រឹមតែ2ម៉ោងកន្លះតែប៉ុណ្ណោះនៅពេលនោះដូចគ្នាដែរស្ដេចរបស់សំប៊ីបានជិះសេះសំប៊ីដេញតាមហើយគេក៏បានឃើញសាកសពរបស់ម្ចាស់ស្ត្រីគេដាច់ក្បាលក្រោយពីបានទៅដល់ទីកន្លែងរបស់គេហើយនោះគេក៏បានយកដៃទាញទៅរកចេញមកពីក្នុងពោះរបស់ម្ចាស់ស្ត្រីនេះគឺជាកូននៅក្នុងអនាគតរបស់ពួកគេអាចនឹងស្នងតំណែងរបស់ស្ដេចសំប៊ីក៏ប៉ុន្តែនៅពេលនេះវាបានស្លាប់បាត់ទៅហើយនៅពេលនោះគេក៏បានហៅសំប៊ីទាំងអស់មកជួបជុំស្ដេចសំប៊ីបានបញ្ជាកងទ័ពទាំងអស់ត្រូវបានប្រមូលផ្ដុំពួកវាបានប៉ត់ជុំវិញអាគារមួយនោះពួកគេស្បត់ថានឹងកម្ចាត់មនុស្សឲ្យអស់សូម្បីតែខ្លាសំប៊ីក៏បានចេញមកដូចគ្នាដែរហើយនៅពេលនោះវាក៏បានដេកចាំនៅលើឡានមើលទៅវាពិតជាគួរឲ្យខ្លាចខ្លាំងណាស់ចំណែកឯម៉ែតក៏មិនបានធ្វើឲ្យអស់សង្ឃឹមដូចគ្នាដែរគេបានបើកទ្វារកំណត់បានសម្រេចនៅទីបំផុតនៅក្នុងនោះមានលុយដុល្លារក៏ដូចជាគំនោភ្នំបានធ្វើឲ្យគ្រប់គ្នាពិតជាមានអារម្មណ៍រំភើបចិត្តណាស់សកតបានបញ្ជាឲ្យគ្រប់គ្នារៀបចំរបស់តែពេលនោះសកតប្រទះឃើញថាភេទកូនស្រីរបស់គេបានបាត់ខ្លួនប្រហែលជានាងទៅរកមិត្តភ័ក្តិរបស់នាងដែលបានជាប់នៅទីក្រុងលបែងសកតបានចុចលីបដើម្បីតាមរកកូនស្រីរបស់គេហើយមីណាក៏ចង់ទៅជាមួយនឹងគេដូចគ្នាដែរនៅពេលនេះហើយពួកគេមានពេលវេលាញ៉ាយគ្នាទៀតក្រោយពីលីបបានបើកទ្វារសំប៊ីក៏បានស្ទុះចេញមករួចហើយក៏ចាប់មួកករបស់មីណា360អង្សាសកតបានទប់ទល់ជាមួយនឹងសំប៊ីដែលបានស្ទុះចូលមកដោយភាពជឿចាំក៏ប៉ុន្តែនារីម្នាក់នោះក៏មិនអាចជួយអ្វីបានដែរគេបានត្រឹមតែបោះបង់សាកសពរបស់នាងឲ្យពួកសំប៊ីទាំងអស់នោះភ្លើតភ្លើនតែប៉ុណ្ណោះចែកហើយនឹងម៉ែតដោយសារតែលបលន់គេក៏បានទៅយកលុយថែមគួរឲ្យស្ដាយរបស់សំប៊ីបានមកដល់ហើយគេបានពាក់មួកការពារឲ្យមិនខ្លាចក្របកំភ្លើងចែកមិនប៉ាន់ស្មានកម្លាំងរបស់ខ្លួនឯងតាមទាំងចង់ប្រឈមមុខជាមួយនឹងវាដោយត្រង់នៅពេលដែលប្រឈមមុខជាមួយនឹងស្ដេចរបស់សំប៊ីចែកគេមិនអាចតដៃបាននោះទេនៅខណៈពេលដែលស្ដេចសំប៊ីកំពុងតែហាម៉នត្រៀមថានឹងឲ្យគេបានស្គាល់ក្លិនមាត់របស់គេម៉ែតក៏បានចូលមកជួយគេរួចហើយក៏បានរុញចែកចូលទៅក្នុងទូសេមហើយគេក៏ត្រូវបានស្ដេចសំប៊ីចាំ